បាទក្នុងពេលនេះខ្ញុំបាទសូមលំអោនការគោរពនិងជំរាបសួរសួស្តីនិងសូមស្វាគមន៍ស្វាគមន៍ថ្មីមកកាន់ Channel ខាតេកណូឡូជីដែលជា Channel ចែករំលែកនៅព័ត៌មាននិងវីដេអូតាក់ទងទៅនឹងរបយន្តថ្មីថ្មីជូនលោកអ្នកច្រៀងរាល់ថ្ងៃខ្ញុំក៏សូមអរគុណចំពោះមិត្តភក្តិអោកគ្នាដែលបានគាំទ្រដូចជាជួយចុច Subscribe ចុច Like ចុច Share ហើយនិង Comment ផងដែរសូមគំនិតទាំងអស់គ្នានិងបន្តគាំទ្របាទ Channel ខាតេកណូឡូជីបន្តទៀតផងដែរ នៅគ្រងនិយាយចែកដំឡើងនៅព័ត៌មានរបยนต์ប៉ៃថ្មីរបស់ Channel Kha Technology ថ្ងៃនេះគឺខ្ញុំនឹងចែកដំឡើងនៅកម្ពុជារបยนต์ Pick up បាទដែលជាផលិតផលរបស់សហរដ្ឋអាមេរិកគឺ Model បាទ RAM 1500បាទតកតលតនឹងរបยนต์ RAM 1500នេះផងដែរគឺជារបยนต์ប្រភេទ Pick up ដែលស៊ីប្រេងតិចផងដែរបាទអូខេ ត่าឡែកក៏មកខាតពេលព្រលាយូសំអញ្ជើញប្រិយមិត្តនឹងទូតធិជនរិជរាយស្ដាប់ក៏ដូចជាទស្សនានូវព័ត៌មានដែលខ្ញុំបាទធ្វើការលំអិតជូនលោកអ្នកនៅពេលនេះតែម្ដងបាទក្រុមហ៊ុនផលិតរបយន្តអាមេរិក Ray បានបង្រាញជញ្ញររបយន្ត Pick up Ray 1500ស៊េរីឆ្នាំ2021ប្រភេទ Trade Dismen XFE Eco Diesel ដែលជារបយន្ត Pick up Ray 1500 C Preign Tech ជាងគេបំផុតផងដែរ គ <se> ាត <welche ăn? seward> <guld> <Zone favorite> <poop> ់នឹងន័យថា xfe ត្រង់នេះគឺមានន័យថា high ul efic science បាទអញ្ចឹងអសរកាត់បាទអសរកាត់គឺ x fe បាទ a នេះគឺតំណាងឲ្យ high បាទចំណែក s ហ្នឹងគឺ ul ចំណែក e នេះគឺ efic science បាទដែលមានន័យថាសនសមចំណៃពេលត្នាក់ពោះបំផុតចំពោះកម្រិត c ព្រៃរបស់រုပ်យុននេះគឺមានកម្រិតបាទ 10.22លីត្រក្នុង100គីឡូម៉ែត្រមានថា10លីត្រជាងក្នុង100គីឡូម៉ែត្របាទសម្រាប់ការបើកបោក្នុងក្រុងនិង7.12លីត្រមានថា7លីត្រ .12 សម្រាប់ការបើកបោក្រៅក្រុងហើយសរុបជាមធ្យមគឺ9.04លីត្រមានថា9លីត្រជាងទេណាបាទសរុបទាំងអស់ទាំងបើកបោក្រៅក្រុងនិងក្នុងក្រុងឬក៏ផ្លូវឡាយតលាយផ្លូវល្ងៀតបាទរថយន្តរេ1500សេរីឆ្នាំ2021 trade បាទ trade Disman XF E Eco Diesel នេះមានប្រើប្រាស់នៅម៉ាស៊ីនម៉ាស៊ូតចំណុច 3.0L 6ស៊ីឡាំងជាប្រភេទ Eco Diesel ដែលអាចផលិតកម្លាំងបាន260សេះអាចជិះបានចម្ងាយលើសពី1000ម៉ាយប្រមាណជា1600គីឡូម៉ែត្រពេលចាក់1ពេញបាទចឹងពេលចាក់ពេញប្រសិទ្ធ1ពេញគឺជិះបាន1000ម៉ាយឬក៏ 1600គីឡូម៉ែត្របាទចំពោះតម្លៃរបស់របយន្តនេះនៅលើទីផ្សារសាររដ្ឋអាមេរិកគឺមានបាទតម្លៃចាប់ផ្ដើមពី42240ដុល្លារឡើងទៅដោយមិនតวนរាប់បញ្ចូលថ្លៃដឹកជញ្ជូនបាទ1695ដុល្លារដែលការដាក់លក់និងចាប់ផ្ដើមនៅអំឡុងត្រីមាសទី2នេះបាទអញ្ចឹងចំពោះតម្លៃរបយន្តនេះគឺ ប on on ាទម so like, ានតម្លៃគឺចាប់ពី42240ដុល្លារបាទឡាងតទៅហើយតម្លៃនេះគឺមិនទាន់បញ្ចុះថ្លៃដឹកទេបាទបញ្ចុះថ្លៃដឹកទិញជូនគឺមួយថែម1695ដុល្លារមួយថែមទៀតបាទហើយរបជននេះផងដែរគឺនឹងចាប់ដើមដាក់លក់ក្នុងអំឡុងត្រីមាសទី2នេះបាទព្រៃមិត្តតូតានិជននិងមិត្តភ័នអង្គគ្នាជាទីគោរពនិងជាទីរាប់អាននិងជាទីស្រឡាញ់អំពីខ្ញុំបាទបាទនេះគឺជាព័ត៌មានបាទលម្អិតខ្លះខ្លះ បាទតកតងទៅនឹងបាទរថយន្ត pickup បាទរបស់អាមេរិកគឺ model Ram 1500បាទហើយរថយន្តនេះផងដែរគឺជាប្រភេទរថយន្តបាទ pickup ដែលខ្លាំងមានម៉ាស៊ីន V6 ហើយប្រើប្រាស់នៅប្រភេទបាទមួយសុទ្ធបាទមួយសុទ្ធអូខេហើយរថយន្តនេះផងដែរគឺជាកម្ពុជារថយន្តតែគេឲ្យចំណាត់ថ្នាក់ថាសន្សំសំចិត្តនៅពេលទៅអ្នកបាទដែលអសលកាត់បាទ វ e. uh, e ានោះគឺឈ្មោះថា xfe បាទ a នេះគឺមកវិပြថា h ហើយ a នេះគឺមកវិព្យូ l បាទ ul ចំណាយឯអឺ effectiveness e នេះគឺ efficiency បាទអញ្ចឹង average វាគឺបាទ10លីត្របាទ10លីត្រ .22 មានថា10លីត្រជាងក្នុង100គីឡូម៉ែត្រសម្រាប់ផ្លូវក្រផ្លូវក្រុងចំណាយឯផ្លូវស្ទះ ក្លៅតលានេះគឺអេវរេគឺ7លីត្រទេបាទ7លីត្រជាងទេបាទហើយសរុបទាំងអស់គឺ9លីត្រជាងក្នុង100គីឡូម៉ែត្របាទអូខេសម្រាប់ប្រិយមិត្តទូតឯនជននិងមិត្តភក្តិអរគុណគ្នាដែលចង់ជិះរថយន្តនេះយកមកប្រើប្រាស់បាទអាចរកទិញបានប៉ុន្តែលុះត្រាតែមានការអော်ដឺបាទហើយអញ្ចឹងសួរអ្នកអរគុណគ្នាសួរថាចុះខ្ញុំចង់ទិញខ្ញុំទិញដល់ឯណា តែខ្ញុំតើទិញនៅអាមេរិកឬក៏ខ្ញុំត្រូវកំងពីអាមេរិកដោយខ្លួនឯងបាទលោកអ្នកអាចតាក់តោងតាមរយៈក្រុមហ៊ុន AGB បាទពីព្រោះកន្លងមកយើងឃើញថារបយន្តរេមនេះគឺក្រុមហ៊ុន AGB ជាណែនាំចូលមកលោក បាទន้อมចូលមករូបផងដែរចាំបងប្អូនអ្នកនាងអស់គ្នាចាប់អរំអ្នកនាងអាចតកតងខាងក្រុមមុំ AGB នោះ AGB នឹងធ្វើការតំណតំណងបងប្អូនហើយចោចាគ្នាថាតើខ្ញុំអាចកំងរូបជននេះជីសមកបានអត់ហើយក្នុងតម្លៃប្រមាណសម្រាប់ទីផ្សារប្រទេសកម្ពុជាបាទអូខេអូខេអរគុណណាស់ប្រិយមិត្តទូទាំងជាតិជនចំពោះការតាមដានស្តាប់និងទស្សនានៅព័ត៌មាននេះតាំងពីដើមដល់ចប់ បាទមុននឹងខ្ញុំបាទសូមជម្រាបលាពីប្រធានតុលាតិជនបាទខ្ញុំក៏សូមធ្វើការអនុញ្ញាតបាទខណ្ឌសូមធ្វើការខណ្ឌតីអ្នកភ័យទោសពីសំណាក់ប្រធានតុលាតិជននិងមិត្តទាំងអស់គ្នាបើសិនបើមានករណីណាខុសច្បងបាទដោយប្រការណាមួយសូមមេត្តាអនុគ្រោះ បាទនឹងអសរស័យឲ្យខ្ញុំបាទផងចុះបាទហើយសម្រាប់ប្រិមិត្តទូទានជននិងមិត្តទាំងអស់គ្នាដែលពំទានបានជួយចុច Subscribe នៅ Channel Ka Technology បងប្អូនអាចជួយចុចប៊ូតុង Subscribe នៅខាងក្រោមចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីថ្មីពី Channel របស់ខ្ញុំបាទបងប្អូនក៏អាចជួយឲ្យមេដៃនិងជួយចែករំលែកប្រសិនបើព័ត៌មានល្អបាទហើយបងប្អូនក៏អាច Comment ដើម្បីធ្វើការស្ថាបនាផងដែរបាទ ជូនពរឲ្យប្រិយមិត្តទូទាំងជាតិនៅក្នុងឱកាសឆ្នាំថ្មីឆ្នាំ2021បាទនឹងចូលឆ្នាំចិនបាទសូមឲ្យបងប្អូនប្រុសស្រីពុកម៉ែមីងបាទនឹងប្រិយមិត្តទូទាំងជាតិមិត្តទាំងអស់គ្នាជួបតែសំណាងល្អហេងហេងហើយជាពិសេសគឺមានសុខភាពល្អមានសុខភាពរាល់ពេលលោកអ្នកធ្វើដំណើរទាំងទីជិតនិងទីឆ្ងាយ ជ <mí toys> <coughs> <mí> <th> ាព <-ham> ិស <unconditional Champion> <Okay. mí> េសគឺមិត្តភក្តិអរគ្នាក៏ដូចជាប្រិមិត្តទូតឯកជនមិត្តអរគ្នាដែលមានអឺដំណើរដើរកម្សាន្តទៅកន្លែងរមណីយដ្ឋានផ្សេងៗក្នុងឱកាសបុណ្យជួយឆ្នាំនេះសូមអរមេត្តាប្រងប្រយ័ត្នហើយបើកបអដ៏មានភាពយកយល់និងអនអាសរ័យបើស្រវឹងកុំបើកបើបើកបកុំពិសារគ្រឿងស្រវឹងបាទអូខេអញ្ចឹងខ្ញុំសន្យាថានឹងវិលមកជួបអ្នកអរគ្នានៅព័ត៌មានបន្តក្នុងវីដេអូបន្តទៀត បាទហើយខ្ញុំក៏អរគុណដល់គេមុនសម្រាប់ការទេសនាក៏ដូចជាការជួយគ្រប់គ្រងនៅ Channel Kha TechnoGee បន្តទៀតផងដែរបាទអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេហើយខ្ញុំនឹងធ្វើយ៉ាងណាគឺខិតខំស្ស្អាតស្ស្អាតរកនៅព័ត៌មានថ្មីថ្មីតទៅទៅនឹងរបយន្តបាទចែករំលែកអ្នកទាំងអស់គ្នាជារាល់ថ្ងៃផងដែរបាទខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាមិនធុញទ្រាន់ហើយនឹងជួយគ្រប់គ្រងនៅ Channel របស់ខ្ញុំបន្តទៀតផងដែរបាទ